បាទជំរាបសួរអឺនៅទីនេះខ្ញុំបាទឈ្មោះទីប៊ូនីជានាយកប្រតិបត្តិនៃអង្គការសង្គ្រោះសត្វព្រៃហៅកាត់ថា SCW ចង់ជំរាបជូនថានៅក្នុងប្រតិបត្តិការ20ឆ្នាំមកនេះ SCW បានរួមចំណែកទៅដល់កិច្ចការពារអភិរក្សធនធានធម្មជាតិព្រៃឈើប្រមាណ600000ហិកតាជាមួយនឹងបេនិហ្វីសរីប្រមាណ500000នាក់នៅទូទាំងប្រទេសនៅក្នុងទិសដៅ5ឆ្នាំទៅមុខយើងចង់ឃើញធនធានធម្មជាតិនិងមនុស្សរស់នៅជាមួយគ្នាប្រកបដោយសុខដុមរមនាសូមអរគុណ